លេខរៀនទី65ព្រះរាជរបស់ព្រះផ្នែកកនេតិធិណៈសិក្សាព្រះកម្ពីប្រចាំថ្ងៃសុមស្វ័គុមប្រចាំមិត្តអ្នកស្ដាប់ជាតិទីមេត្រីពេលនេះសូមចូលរួមធ្វើដំណើរពិនិត្យមើលព្រះកម្ពីទាំងមូលចាប់ផ្ដើមពីកັນលោកកបាត់រហូតដល់កັນវិវរណៈកម្មវិធីនេះជាចំឡ ாய் ទៅនឹងសេចក្តីត្រូវការនៃរកាយពេជ្រគ្រិញនៅក្នុងប្រជាជាតិរបស់យើង កម្មវិធីរបស់យើងមានចាក់ផ្សាយជាទៀងទាត់តាមរលកទິດអាកាសពេលវេលានិងម៉ោងដដាសូមសិក្សាជាមួយយើងខ្ញុំបន្តទៅការបន្តបដែលយើងចូលមកដល់នៅក្នុងដំណើរពីនិតមើលក ann ប្រវត្តិសាស្ត្រសញ្ញាចាស់នេះគឺសាមយូអែលនៅពេលយើងឆ្លងកាត់ក ann ប្រវត្តិសាស្ត្រទាំងនេះខ្ញុំត្រូវតែជិងអល់ប្រាប់ជាថ្មីម្ដងទៀតថាក ann គម្ពីប្រវត្តិសាស្ត្រនេះ បានចែកចែងជា៣ផ្នែកទី1មានការប្រវត្តិសាស្ត្រប្រៀបធៀប៣គឺការកម្ពីចវាយការកម្ពីយូស្វេនិងការកម្ពីនៀងរុសប៉ុន្តែបន្ថែមទៅនឹងភាពជាប្រវត្តិសាស្ត្រពិតៗការទាំងនេះក៏ជាការប្រវត្តិសាស្ត្រប្រៀបធៀបផងដែរការទាំងអស់ដែលបានកើតឡើងដល់គេជាគំរូហើយការទាំងអស់នោះបានកត់ត្រាទុកសម្រាប់លោកអ្នកនិងខ្ញុំពាក្យគំរូ នៅក្នុងប្រសារបស់សាវកបូលយើងរកឃើញនៅក្នុងកូរិនថូទី1ចំព ুক 10ខ11គឺដូចគ្នានឹងពាក្យប្រៀបធៀបនិងបែបផែនដូចគ្នានោះដែរសាមយែលទី1ទី2ពងសាវតាក្រសាទី1ទី2និងរបាក្រសាទី1ទី2ជាកັນប្រវត្តិសាស្ត្រ6ទៀតនៅក្នុងលំដាប់នៃរបាក្រសាគឺជាការបែងចែកជាកັນប្រវត្តិសាស្ត្រលើកទី2កាន់ទាំង6នេះត្រូវបានគេស្គាល់ថាជាកັນប្រវត្តិសាស្ត្រអសអស richinach នៅពេលដែលយើងជូនមកដល់កັນកំពីរីជីណាចទាំងនេះការសំខាន់ណាស់គឺឲ្យស្គាល់ពីអវ័យដែលយើងកំពុងស្វែងរកនៅពេលដែលយើងអានឆ្លងកាត់និងពិនិត្យមើលកันទាំងនេះខ្ញុំចង់ដាក់សំយោអលទី1និងទី2ទៅក្នុងការប្រមើលមើលដោយព្យាយាមជំរុញចិត្តលោកអ្នកឲ្យធ្វើការសង្កេតមើលខ្លះខ្លះនៅពេលលោកអ្នកអានកันកំពីទាំងពីរនេះការដំបងដែលយើងគួរស្វែងរកមើលនៅពេលដែលយើងអានកันទាំងនេះគឺគំនិត អំពីព្រះរាជរបស់ព្រះព្រះរាជរបស់ព្រះគឺជាគុណិតដ៏សំខាន់ជាទីបំផុតនៅពាក្យគម្ដីដែលអធិប្បាយនៅលើភ្នំក្នុងជំពូក6នៃគម្ពីម៉ាថាយនៅពេលព្រះយេស៊ូវវិញ្ញេញអំពីអតិធិភាពនឹងដំឡៃបន្ទាប់ពីការមានបន្ទូលពីការជឿចរើនដែលយើងឲ្យដំឡៃព្រះយេស៊ូវមានបន្ទូលថាជូស្វាញ់រុកនកោគឺជាព្រះរាជរបស់ព្រះជាម្ចាស់ជាមុននៅពេលព្រះយេស៊ូវបានបង្រៀនយើងពីរបៀបអធិដ្ឋានព្រះអង្គមានបន្ទូលថា ន anyway ៅពេលអ្នករូលគ្នាអធិដ្ឋានគូអធិដ្ឋានយ៉ាងនេះថាអោប្រវេកបៃដាដែលយើងខ្ញុំដែលគង់នៅឋានសួរអើយសូមឲ្យព្រះនាមទ្រង់បានបលិសិទ្ធសូមឲ្យឫទ្ធិទ្រង់បានមកដល់សូមឲ្យព្រះハរិទ្ធិទ្រង់បានសម្រេចនៅលើផែនដីដូចជានៅឋានសួគ៌ដែរសូមប្រទានអាហារលក្ខណលក្ខនៅពេលដែលព្រះយេស៊ូបានបង្រៀនអោយអធិដ្ឋានយើងឃើញព្រះអង្គបង្រៀនថាសូមប្រទានឲ្យយើងខ្ញុំ៣ដងព្រះអង្គបានបង្រៀនប្រាប់ឲ្យយើងដាក់ព្រះជាម្ចាស់ជាទី១ ជាពិនិតមើលជាមួយគ្នា lang វិញព្រះជាម្ចាស់អើយសូមឲ្យប្រណិមទ្រង់ព្រះជាម្ចាស់អើយសូមឲ្យរីកទ្រង់ព្រះជាម្ចាស់អើយសូមឲ្យព្រះហាដីទ្រង់នោះហើយជាពាក្យសំខាន់ណាស់សម្រាប់យើងទាំងអស់គ្នាឥឡូវនេះក្នុងការសម្ដែងសំណូមទាំងនេះសូមប្រទានរបស់ដែលទូលបង្គំត្រូវការហេតុអ្វីបានជាព្រះយេស៊ូវបង្កើតការនេះជាសំណូមនៅក្នុងគំរូនៃការអធិដ្ឋានជាសេចក្តីអធិដ្ឋានដែលយើងហៅថា សេចក្តីអធិដ្ឋានពួកសាវកសូមឲ្យព្រះរាជទ្រង់បានមកដល់ព្រះរាជរាជរបស់ព្រះជាគំនិតដ៏មានសារៈសំខាន់ណាស់ដែលយើងត្រូវយល់ដឹងនៅក្នុងជំពូក3នៃគម្ពីរយ៉ូហានដំណឹងល្អយើងឃើញថាព្រះយេស៊ូវបានមានបន្ទូលពេញមួយយប់ជាមួយលោកនីគោដេមយើងដឹងថាពេលនោះអ្នកទាំងពីរជាជិតគ្នាអំពីការកោតចិត្តថ្មីព្រះយេស៊ូវបានមានបន្ទូលទៅកាន់គ្រូខាងសាសនានោះថាអ្នកត្រូវតែកើតជាថ្មីសប្តាហ៍នេះលោកអ្នក បានលឺជាច្រើនអំពីការកាត់ជាថ្មីតើការកាត់ជាថ្មីមានន័យយ៉ាងដូចម្ដេចពាក្យនេះមានន័យជាច្រើនសម្រាប់មនុស្សជាច្រើនតើនៅក្នុងបទគម្ពីរមានន័យយ៉ាងណានៅពេលលោកអ្នកចូលដល់ជំពូក3ក្នុងគម្ពីរយ៉ូហានសូមលោកអ្នកសង្កេតមើលពីការនេះនៅពេលព្រះយេស៊ូគង់នៅពេញមួយយប់ជាមួយលោកនីកូដេមការកាត់ជាថ្មីមិនមែនជាប្រតិភនប័តចំបងឡើយយប់នោះការកាត់ជាថ្មីជាប្រតិភនប័តទី2 ប្រធានបទជាចម្បងរបស់គេគឺជាព្រះរាជរបស់ព្រះនៅពេលព្រះយេស៊ូវបានប្រាប់លោកនីកូដេមថាលោកត្រូវតែកើតជាថ្មីព្រះអង្គមានបន្ទូលថាបើមនុស្សមិនបានកើតជាថ្មីទេគេមិនអាចឃើញព្រះរាជរបស់ព្រះបានឡើយហើយថាបើមនុស្សមិនបានកើតពីទឹកនិងអំពីព្រះវិញ្ញាណគេមិនអាចចូលទៅក្នុងព្រះរាជរបស់ព្រះបានឡើយមនុស្សជាច្រើនជឿថាព្រះអង្គមានបន្ទូលពីគូនង៉ែតខាងសាច់ឈាមទៅវិញការកើតជាថ្មី ដោយដែលព្រះយេស៊ូវបានពន្យាណីទៅកាន់លោកនីកូដេមມັນមិនមែនចប់សັບគ្រប់ត្រឹមនោះឡើយការកើតជាថ្មីជាម្ជាទ្យុបាយទៅកាន់ទីបញ្ចប់ទីបញ្ចប់គឺជាព្រះរាជរបស់ព្រះលោកអ្នកឃើញទេថាតើមានសារៈសំខាន់យ៉ាងណាអំពីព្រះរាជរបស់ព្រះតើអ្វីទៅជាព្រះរាជរបស់ព្រះនៅក្នុងកាន់ប្រវត្តិសាស្ត្រនៃសញ្ញាចាស់មានសាំយូអែលទី1ទី2ពងសវរាខ្សត្រទី1ទី2និងរបាខ្សត្រទី1ទី2លោកអ្នកអាចរៀនពីអ្វីដែលព្រះកម្ពីបង្ហាញយើង នៅປີដែលព្រះគម្ពីរពោលសម្ដៅទៅលើព្រះរាជរបស់ព្រះដើម្បីឲ្យលោកអ្នកអាចនឹកឃើញឡើងវិញខ្ញុំសូមបញ្ជាក់ជូនការពន្យល់ជាថ្មីម្ដងទៀតនៅពេលយើងបានចាប់ផ្ដើមសិក្សាគម្ពីរប្រវត្តិសាស្ត្រនេះខ្ញុំបានប្ដល់ជារូបភាពប្រវត្តិសាស្ត្រនៃព្រះជិរិះរបស់ព្រះនៅពេលដែលយើងទៅដល់គន្លែងដែលពួកជនជាតិអ៊ីស្រាអែលមានអ្នកដឹកនាំទៅតាមព្រះハរតេរបស់ព្រះតែគេបែកជាសម្เร็จចិត្តចង់បានការដឹកនាំទៅតាមឆន្ទៈរបស់គេទៅវិញខ្ញុំបាននិយាយថា អ្វីដែលព្រះជាម្ចាស់ពិតជាចង់បានឲ្យប្រជាជនទាំងនេះគឺភៀបទេវៈធិបតីដែលមានន័យថាព្រះជាម្ចាស់ជាអ្នកដឹកនាំអ្វីៗដែលព្រះជាម្ចាស់ចង់ឲ្យមានក្នុងភៀបទេវៈធិបតីគឺជាការីឬបូជាចាដូចជាលោកម៉ូសេឬលោកសាំយូអែលជាដើមនៅពេលដែលលោកបានឡើងទៅលើកំពូលភ្នំដើម្បីទูลសូមដល់ព្រះជាម្ចាស់សម្រាប់ប្រជាជនពេលនោះលោកម៉ូសេជាបូជាចានៅពេលដែលលោកជិះពីលើភ្នំ ហើយនរមប្រៀបបន្ទੂរបស់ព្រះជាម្ចាស់មកកាន់ប្រជាជនពេលនោះលោកជាព្យាការីដល់រាប់ណាព្រះជាម្ចាស់មានមនុស្សដូចជាលោកម៉ូសេដែលនឹងធ្វើការនោះព្រះជាម្ចាស់អាចដឹកនាំប្រជាជនតាមរយៈអ្នកនោះព្យាការីឬបូជាចាររូបនោះអាចជាយន្តការីនៃព្រះហារត័យរបស់ព្រះហើយព្រះជាម្ចាស់អាចជាស្ដេចរបស់គេនោះហើយជាអ្វីដែលព្រះជាម្ចាស់ចង់បាននៅសាំយូអែលទី1 ល oh ោកសាមយូអែលគឺជាប្រភពនៃអ្នកដឹកនាំបែបនោះសាមយូអែលជាជាការីជាបូជាចារសាមយូអែលបានធ្វើការដោយគ្នានឹងលោកម៉ូសេដែរប៉ុន្តែនៅគ្រាសាមយូអែលពួកបណ្ដាជនបានចូលមកឯលោកនិយាយថាសាមយូអែលយើងមិនចូលចិត្តការរៀបចំបែបដែលមានព្រះធ្វើជាស្ដេចរបស់យើងនោះឡើយយើងចង់បានស្ដេចមួយអង្គឲ្យដូចជាប្រជាជនដទៃឯទៀតដែរសាមយូអែលមានការពិបាកចិត្តជាខ្លាំងចូលសង្កេតមើលលោកមានការពិបាកចិត្តជាខ្លាំង នៅពេលសាមយ <e ូអ <im uh ែលចូលមកចំពោះព្រះភ័ក្ររបស់ព្រ ja ះជ mm ាម្ច um ាស់ព្រះជាម្ចាស់មានបន្ទូលថាសាមយូអែលកំយកការនោះដាក់លើខ្លួនអ្នកឡើយគេមិនបដិសេធអ្នកទេគឺគេបដិសេធយើងវិញទេតាគឺយើងទេតាជាអ្នកដែលគេមិនចង់បានគេមិនចង់បានយើងជាស្ដេចរបស់គេទេគេបដិសេធយើងមិនមែនបដិសេធអ្នកទេសូមគំតលាក់ការនោះលើខ្លួនអ្នកឡើយពេលនោះព្រះជាម្ចាស់មានបន្ទូលទៅកាន់សាមយូអែលថាសាមយូអែល បើគេចង់បានស្ដាច់យើងនឹងប្រទៀនឲ្យគេមានស្ដាច់ចូលនឹកចាំថានៅពេលដែលព្រះជាម្ចាស់បានផ្កត់គង់នំមាណជាលក្ខណៈអធិធម្មជាតិដល់ពួកគេនៅទីរហោស្ថានគេនិយាយថាគេចង់បានសាច់វិញព្រះជាម្ចាស់ក៏មានបន្ទូលថាមិនអីទេយើងនឹងប្រទៀនសាច់ឲ្យមិនមែនសម្រាប់មួយថ្ងៃមិនមែនសម្រាប់ពីរថ្ងៃតែអ្នកអាចមានសាច់ពេញមួយខែជារៀងរាល់ថ្ងៃទៅតែហោហៀចេញតាមរុនច្រមោះហើយទៅតែអ្នកធន់ទ្រាន់ ក្នុងជំនុកតម្កើង37ព្រះជាម្ចាស់សន្យាថានឹងប្រទានទៅតាមបំណងចិត្តសេចក្តីពិតនោះគឺជាការជំរុញចិត្តដោយគ្នៀននឹងសេចក្តីសន្យាដែរតើអ្វីទៅដែលជាសេចក្តីបំពេញប្រាថ្នារបស់យើងនៅក្នុងចិត្តគេបំពេញប្រាថ្នាយ៉ាងណាគេទទួលបានយ៉ាងនោះនោះហើយជាវិធីរបស់ព្រះជាម្ចាស់នៅពេលព្រះជាម្ចាស់បានប្រទានសេចក្តីជំនួសឲ្យនົມអាណានោះអ្នកសរសេរជំនុកតម្កើងចែងថាព្រះអង្គបានប្រទានទៅតាមសំណពររបស់គេ ប៉ុន្តែព្រះអង្គបានបញ្ជូនភិបស្គមស្គាំងទៅដល់ព្រលឹងរបស់គេនៅពេលព្រះជាម្ចាស់ចង់បានព្រះជាម្ចាស់ក៏បានធ្វើទៅតាមរបៀបដូចគ្នានោះដែរព្រះអង្គមានបន្ទូលថាមើលចុះផែនការរបស់យើងយើងចង់ធ្វើជាស្ដេចរបស់អ្នករូលគ្នាប៉ុន្តែអ្នករូលគ្នាចង់បានទៅតាមរបៀបរបស់អ្នករូលគ្នាទៅវិញដូច្នេះសាំយូអែលសូមឲ្យស្ដេចទៅគេចុះដូច្នេះកាន់សាំយូអែលទី1ទី2ពងសវដាខ្សត្រទី1ទី2 របាក់ស្ដីទី1ទី2ពននានីអំពីស្ដេចដែលគេចង់បានដូច្នេះហើយបានជាកាន់ទាំងនេះគេហៅថាកាន់ប្រវត្តិសាសអសសាសរីជីណាចក្រស្ដេចទី1គឺជាមនុស្សម្នាក់ឈ្មោះសូលសាមយូអែលហាក់ដូចជាអរដោយព្រះបានជួលឲ្យមានស្ដេចជាលើកដំបូងសាមយូអែលមានអំណាចិទ្ធិក្នុងការតាំងឲ្យមានស្ដេចជាលើកដំបូងរបស់អ៊ីស្រាអែលយើងបានរៀនយ៉ាងរហ័សនៃស្ដេចនេះដែលព្រះជាម្ចាស់មិនមានស្ថានភាពអ្វីដែលអាចធ្វើបានជាមួយនឹងស្ដេចអង្គនេះ ដោយដែលព្រះអង្គបានធ្វើនៅពេលដែលព្រះអង្គមានភារកិច្ចនិងបុជីការរបស់ព្រះអង្គឲ្យដូចជាលោកម៉ូសេនិងលោកសាមយូអែលនោះឡើយលោកម៉ូសេនិងលោកសាមយូអែលបានធ្វើអ្វីៗដែលព្រះជាម្ចាស់បង្គាប់ពួកលោកឲ្យធ្វើប៉ុន្តែស្ដេចសូលមិនបានស្ដាប់បង្គាប់ព្រះជាម្ចាស់ទេនៅពេលដែលស្ដេចសូលមិនស្ដាប់បង្គាប់ព្រះជាម្ចាស់មិនធ្វើការតាមរយៈទ្រង់ឡើយសាមយូអែលមានប្រសាសន៍ទៅកាន់ស្ដេចសូលថាព្រះជាម្ចាស់បានដកយករាជ្យចេញពីទ្រង់ហើយហើយព្រះអង្គ នឹងប្រទៀនរីកនេះទៅដល់មនុស្សម្នេញដែលត្រូវនឹងព្រះហឫទ័យរបស់ព្រះអង្គអ្នកនោះនឹងធ្វើអ្វីៗទៅតាមព្រះហឫទ័យរបស់ព្រះជាម្ចាស់ប្រសិនបើមនុស្សម្នេញធ្វើអ្វីៗទៅតាមព្រះហឫទ័យរបស់ព្រះព្រះជាម្ចាស់នឹងធ្វើការតាមរយៈអ្នកនោះទោះជាស្ដេចនោះជាស្ដេចដែលស្ដាប់បង្គាប់ឬមិនស្ដាប់បង្គាប់ក៏ដោយព្យាការីឬបុជិជាចារជិននិច្ឆកាលមិនអាចអត់បានឡើយព្យាការីឬបុជិជាចារនោះជិននិច្ឆកាល គ្រាន់តែមានមុខតែត្វួយបំណោះប្រសិនបើស្តេចមិនធ្វើទៅតាមព្រះハរតេយរបស់ព្រះភិក្ខារីឬបួជាចានោះនឹងមានមុខឲ្យសម្ដែងពីព្រះបន្ទូលរបស់ព្រះនិងពីព្រះハរតេយរបស់ព្រះទៅកាន់ស្តេចអង្នោះភិក្ខារីឬបួជាចារបស់ព្រះនឹងនិយាយទៅកាន់ស្តេចអង្នោះថាទ្រង់គួរតែធ្វើអ្វីដែលព្រះជាម្ចាស់សពព្រះハរតេយបើមិនដូច្នោះទេនឹងមានការអាក្រក់កើតឡើងដល់ទ្រង់និងប្រជាជនទាំងអស់ជាមិនខានបែបនោះ តែតែកាត់លើងជេនិចនៅក្នុងកាន់អសសះរាជនិចនេះស្ដេចដាវីតជាស្ដេចដ៏ល្អជាងគេបំផុតរបស់អ៊ីស្រាអែលព្រោះដាវីតជាស្ដេចដែលស្ដាប់បង្គាប់ហើយចង់ធ្វើតាមព្រះហឫទ័យរបស់ព្រះជាម្ចាស់គ្រប់ទាំងអស់ព្រះជាម្ចាស់បានធ្វើការតាមរយៈដាវីតដាវីតបានបន្តបល្ល័ងរាជរបស់ទ្រង់ទៅដល់សាឡូមូនជាកូននៅពីចាប់ដើមសាឡូមូនមើលទៅដូចជាស្ដេចដែលព្រះជាម្ចាស់អាចប្រើប្រាស់បានมันយុប៉ុន្មានផងក្នុងរាជសាឡូមូន សាឡូមូនបានបាយចេញពីព្រះជាម្ចាស់សាឡូមូនមានប្រពន្ធ700និងស្រីស្នំ300ស្រ្តីទាំងនោះបានបំផាយសាឡូមូនចេញពីព្រះជាម្ចាស់គ្រោះមហន្តរាយក៏បានកើតឡើងមកដល់ប្រជារាជរបស់ព្រះដោយសារលទ្ធផលនៃរាជរបស់សាឡូមូនរាជនៃជៈនោះត្រឡប់ជាមានការបែកបាក់មានកុលសម្ព័ន្ធ10នៅ phía ខាងជើងអ៊ីស្រាអែលដែលគេហៅខ្លួនគេថាជាអ៊ីស្រាអែល មានកុលសម្ព័ន្ធ2នៅ phía ខាងត្បូងគឺជាកុលសម្ព័ន្ធបេនយ៉ាមីននិងកុលសម្ព័ន្ធយូដាដែលត្រូវបានគេស្គាល់ជារួមដោយសាឈ្មោះពួកយូដាពួកកូនចៅអ៊ីស្រាអែលត្រឡប់ទៅជាមានរាជនាចក្របែកបាក់ដែលមិនមែនជាលទ្ធផលនៃអំពើបាបរបស់ដាវីតតែគឺជាលទ្ធផលជាផលវិបាកនៃអំពើបាបរបស់សាឡូមូនពួកអាសឺដំឡើងយកបានរាជនាចក្រខាងជើងហើយដាក់ពួកគេឲ្យជាប់ជាឈ្លើយកុលសម្ព័ន្ធ phía ខាងជើងទាំងនេះ មិនដែលបានរួចពីភាពជាឆ្លើយទេហើយគេមិនដែលបានលឺឈ្មោះពីពួកនោះទៀតឡើយពួកបាប៊ីឡូនដណ្ដើមបានរាជ្យនិច្ចខាងត្បូងកុលសម្ព័ន្ធបេនយ៉ាមីននិងកុលសម្ព័ន្ធយូដាត្រូវបានចាប់ទៅជាឆ្លើយនៅស្រុកបាប៊ីឡូនរយៈពេល70ឆ្នាំពួកជនចាប់អ៊ីស្រាអែលមានទឹកដីតែគ្មានមនុស្សរស់នៅរយៈពេល70ឆ្នាំបានកន្លងផុតទៅពួកប៉ឺស៊ីច្បាំងឈ្នះពួកបាប៊ីឡូនការមួយដំបងបំផត់ ដែលបានកាត់ឡើងនៅពេលពួកពូសីមានជាជំនះលើពួកបាប៊ីឡូនស៊ីរុសជាស្ដេចធំនៃស្រុកពូសីមានសុបិនមួយនៅក្នុងសុបិនរបស់ទ្រង់ព្រះជាម្ចាស់ដល់ពិតនឹងមានប្រជជនរស់នៅបានបណ្ដាលឲ្យទ្រង់ចេញរិច្ចាគ្រឹតមួយឲ្យពួកជួតជាឆ្លើយសាសហេព្រើរដែលនៅក្នុងស្រុកបាប៊ីឡូនដែលពេលនេះខ្ល้ายជារិច្ចនាចៈពូសីមានសេរីភាពឲ្យវិលត្រឡប់ទៅកាន់ទឹកដីអ៊ីស្រាអែលវិញដើម្បីសងព្រះវិហិនឹងទីក្រុងរបស់គេឡើងវិញ សម្រាប់ពេលនេះខ្ញុំសូមជម្រាបលាអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកសម្រាប់ព័ត៌មានបន្ថែមសូមទាក់ទងជាមួយនឹងខ្ញុំតាមទូរស័ព្ទលេខ012 70 34 54ឬការក្នុងសម្បត្តិដាក់ថានាយកဌာនសិក្សាព្រះគម្ពីប្រចាំថ្ងៃប្រអប់សម្បត្តិលេខ2581ជំភិញ3កម្ពុជាយឺខ្ញុំនឹងផ្ដល់ជូននៅសភៅមេរៀនបន្ថែមដែលឲ្យគិតថ្លៃ សម្រាប់ជាជំនួយដល់ការយល់ដឹងរបស់លោកអ្នកសូមគំខាន់នឹងចូលរួមស្តាប់កម្មវិធីរបស់យើងខ្ញុំឲ្យបានទូលំទូលាយសូមអរគុណ